ហូនលេងស្រួយអើយដូចព្រួយចាក់ចំកៅបេះដូងហ្មងប៊ឺអូយអេឲ្យទី10ចេញពីរៀនចេញពីរៀនចេញហ្នឹងហើយនិយាយទៅ style សិស្សសាលាជប៉ុនសិស្សសាលាជប៉ុនញាក់ហ្មងញាក់ឲ្យអួយហ្មង so hot ហ្មងដូចបាត់ដំណៃអញ្ចឹងហ៎អូយប្រទេសនេះក្តៅចាញ់អូនអញ្ចឹងណាមកជិះមកសុំធ្វើអាសឹកប៉ិនណាយើអាសឹកប៉ិនណាបងសួរតាមត្រង់ឈ្មោះអីគេបងអត់ស្គាល់គ្នាទេមកគេនិយាយពាក្យនឹងដាក់ខ្ញុំហ៎អូយចាត់បដាអននេះកុំអនចិត្តហាក់គេបងណាទេអាយ៉ោយគាត់រមលះតែម្ដងអូរមហ៎លះបកកែរមហ៎អូអូខេអូខេធ្លាប់ទៅឆារទីមួយគ្នាទៀតអើហើយអត់ហើយអត់អេយ៉ានិយាយនិយាយជាស្ដាយនិយាយស្ដាយឆាប់ជឿយើងកូននឹងស្រួលបោកអត់ទេអត់ស្រួលបោកទេខ្ញុំជឿខ្លួនឯងយកមកបងខ្ញុំស្គាល់ជាស្ដាស្គាល់គ្នាយូរអញ្ចឹងជាស្ដាជឿខ្ញុំឆាឆាសយសេងហួរជាស្ដានិយាយមិនហ្នឹងគឺត្រូវហ្មងរីស៊ីហើយនឹងវុទ្ធវិធីមួយណាមកគួរជឿជាក់ជាងអើស្គាល់គ្នាចិត្ត10ឆ្នាំហើយហេគឺចប់មកខ្ញុំធានជាងឯងខ្ញុំធ្លាប់មើលកម្មវិធីខ្ញុំធ្លាប់មើលកម្មវិធីដបហើយកម្មវិធីដបសងខាមេរ៉ាខ្ញុំធ្លាប់មើលអញ្ចឹងអាម៉ូម៉ូលក្ខណៈអញ្ចឹងចេញមកបោកយកហ្មងស្ដាយនេះស៊ីចេញមកបោកយកហ្មងអេឥឡូវចុងក្រោយជឿវុធាឬក៏ជឿរីស៊ីសុំឆ្លើយជឿវុធាឆាឆាមិនគេជឿគេគេបោកនោះអរេបោកចោះខ្ញុំសុកចិត្តឲ្យវិធាបោកនិយាយទៅវិធាបោកមុខស្មើហ្មងកូននេះក៏ទៅសុំបោកហ្នឹងហ៎គេបោកណាស្ដាយនឹងក៏បោកបោកខ្ញុំដែរនិយាយទៅសុំអូខេចឹងចម្លើយចុងក្រោយគឺឆាឆាតោះជាបោកជាងចាញ់ញោមឃើញភ្លឺមកសន្តិក្តៅបែងដងអូនដូចជាចាំនៅជួយបំភ្លឺផ្លូវបងឲ្យភ្លឺចេញពីជីវិតងងឹតសោះសមាននៅណែក្បាយមិនចាំបាច់ដល់ភ្លើងហ្វាវ៉ៃវ៉ៃក៏ប្រែទៅជាភ្លឺថ្លាភ្នែកមើលច្បាស់មិនចាំបាច់ពាក់វ៉ានតាសោះផ្លាបើមានជីវ៉ានៅក្បាយអេអាចទេប្រមាណវាមិនចេះមិនដល់ភ្លឺបងអូយច្បាស់យ៉ាងហ្នឹងយ៉ាងហ្នឹងដាក់ផ្លោកហ្មង
អមិញមកជឿទេពុទ្ធាមកដូចម៉ែនេមកពីអបសិនតិចពេកអបសិនតិចពេកហ៎ហ្នឹងហើយអូហើយមិញតម្រុយដែលគាត់ឲ្យមកអាគាត់និយាយថាហ្រមត្រេឌីងក្នុង TikTok ហ្នឹងខ្ញុំចាប់ដាក់នេះចាប់ដាក់ភ្នាក់ហ្មងជុំដូចមិនមែនសយសេងហ៊ូទេអូខេឆាឆាជួយក្នុងកម្មវិធីរបស់យើងសប្តាហ៍នេះអារម្មណ៍បែបណាដែរអឺមានអារម្មណ៍ថាភ័យមែនតើបងនិយាយទៅតាំងពីដើមមកទៀតយកមកដល់ហើយខ្ញុំមិនដូចនេះហ្មងរត់កិច្ចគ្រប់កន្លែងមានច្រកមកឥឡូវឆ្លើយតាមត្រង់មកកម្មវិធីនេះគោបំណងអ្វីដែលសំខាន់ជាងគេគោបំណងកុំឲ្យគេទាយតាខំណាស់ឲ្យគេជួយទាញសលេងកុំឲ្យដូចហើយគិតថាអាចដឹងណៃគូចេស្តាតែដឹងនេះណាដឹងដឹងសរុបមកចេស្តាពិតជាទីបានត្រឹមត្រូវស្នេហ៍គេមានមេទុកបងត្រឹមមិនអូននៅនឹងចិត្តទាំងគេជុំក្បត់ចិត្តស្រីមិសាហាក្នុងកងោក៏អីអឺអឺមិសាអូមែនបើមែនបើស្អីចឹងនោះមិសាហាគាត់ឆ្លើយយើងមើលទៅវិញអត់ឲ្យចូលទៀតហ่าនៅចាំបានទេប្រលឹងមកចង់ទៅលើទឹកភ្នែកជំនាញស្រីអូកាយរុកនេះពីអ្នកនឹងមកតែពេលជំរាបសួរបងជំរាបសួរបងជំរាបសួរអូយសាហាវសម្លេងបងរកខ្លាំងគេអីណូសម្លេងបងជំរាបសួរអាយដលបាទបាទជំរាបសួរបងចាំអាចខ្ញុំថតទៅមើល TikTok គាត់ទៅឃើញសម្លេងគាត់បែបផ្សេងដល់ពេលម្ដងគាត់ចេះច្រៀងសម្លេងស្អីខ្ញុំឡើងវ៉ាវគាត់តាម model ឡើងអូយហាន់សាំហ្មងនិយាយមែនគេហោះសាំហ្នឹងហាន់សាំអត់ដឹងអង់គ្លេសហីហាន់សាំអហេសាំតែរៀបបែបហ្នឹងទេអូយសាច់ដុំគាត់ឡើងបើកាហាន់សាំឬហាន់នេះចាខែសាំឬហននេះហនសាំអូខេហ៎ចង់ទៅហាន់នេះហើយសំឡេងនេះមកតាមស្ដាប់តាមស្ដាប់សំឡេងរបស់គាត់គឺចេញមកមនុស្សប្រុសហើយស្អាតសង្ហាខ្លាំងមែនតើហ្មងសង្ហាមកប្រាប់ថាមានឡើងសាច់ដុំអីបងមាត់បងឯងបិទចិត្តអត់បិទចិត្តតូនអញ្ចឹងអាមាត់កដាលបងម្នាក់នោះខ្ញុំស្គាល់សំឡេងរបៀបចឹងដែរមាត់គាត់ចំហហើយថ្មិញគាត់នឹងពោយមកមុខអីអូនេះមកបងឯងចលងមនុស្សហើយឥឡូវបងឯងចង់ខ្ញុំប្រាប់ពី detail គាត់ទៅបងឯងហ្នឹងខ្ញុំប្រាប់មកថាចេះក្នុងគ្នាបងឯងគាត់ស្គមវិញណាគាត់ស្គមមកគាត់រៀងរៀងទៅគាត់ទូជាងគេនៅក្នុងម៉ាធីមបងឯងនោះអីយ៉ាទូទូជាងគេមនុស្សឬកសត្វមនុស្សអីអត់ទេអត់ទេឥឡូវតែខ្ញុំចង់និយាយអំពីបងសារ៉ាដែលគាត់នេះហើយនេះហើយអូសិញហៀងមានសាច់បន្តិចប៉ុន្តែគាត់ខ្ពស់រៀងគាត់សង្ហាចឹងគាត់ផងតែបន្តទៅហើយសង្ហាមានស្រីបើណាឈួតវិញបងអែបាទមានការអាយអូនអាយយោអូនឡើងប្រុសទៀតស្ដាប់មកផ្អែមល្ហែមអាពេលសម្លេងហៅអូនហ្នឹងសម្លេងនេះធ្លាប់ឮថ្ងៃហ្នឹងវាបាត់តាំងពីថ្ងៃវាបាត់តាំងពីថ្ងៃសួរថាទៅណាកក់សក់កសតណាតាំងពីម៉ោង1រហូតដល់ល្ងាចបងខ្ញុំចេញទៅសាឡុងម្ដងដល់ម៉ោង10យប់ផងណាវាតកកសក់ផាត់មុខឲ្យមកពីអានមុនណ
មិនមានឆាតសួរគាត់អត់ចុះអត់ចាំបាច់ឆាតសួរស្ដាប់សំឡេងមិញគឺច្បាស់ខ្លាំងមែនតើហ្មងបាច់ច្បាស់ខ្លាំងណាស់ពេលផងហៅអូនណាបងអេលេងឆ្លើយគ្នាហ៎បាទបាទអូនមួយទៀតមើលបាទអូនអីហ្នឹងហើយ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 ខ្ញុំជួបអឺឌីអាយចង់និយាយពីម៉ែសេះមែនតែនៅមួយអូនឯងហ្នឹងមែនអូសំឡេងពេលដែលសួរម៉ែសេះមែនហ្នឹងលើកតង់លើកដាក់សំឡេងហ្នឹងគឺក៏ហ្នឹងដែរចេញមែនអាពេលអូថាខ្ញុំច្បាស់ហើយថាហ្នឹងហើយខ្ញុំនិយាយទីមកទីមកឆាប់មកឆាប់ទីមកខ្ញុំគិតថាម៉ែសេះម៉ែសេះខ្ញុំជឿថាឡុងសាមែនហៅម៉ែសេះឡុងសាមែនពិតមកក្នុងសោះសាមីឌៀមម៉ែសេះតើសិមែចាក់ដូរណាម៉ែសេះហាម៉ែសេះគិតមកបាក់ជំនៀងនេះចឹងអាចសិមែថាចម្លើយចុងក្រោយគឺម៉ែសេះនេះបាំងធៀងស្នេហ៍គេមានមេទុកបងត្រមិតអូននៅនឹកគិតទាំងគេធ្លាប់ក្បត់ចិត្តស្រីបងជាឆ្លើយស្នេហ៍មែនទេមានមេប្រាប់បងផងថ្លៃឬមួយក៏ស្រីតាំងចិត្តត្រូវធ្វើបែបនេះចាំទោះជាមិនយកពេលឆ្លងកាត់មេឃាដែលនៅសែនឆ្ងាយថាមកស្នេហ៍អូនរកអូនទោះបែកដងស្រីចិនណាយដឹងទេឆោមឆាយចិត្តកាយមកស្ទើរខ្លាយជាខ្យល់ពេលនេះយ៉ាងមកដល់ជំរាបសួរម៉ែសេះជំរាបសួរបងជំរាបសួរបបាត់នឹងហាត់ប្រហែលលានថ្ងៃគេមិនចាហើបេះមិនអត់មានអត់ហាត់លានថ្ងៃបងអើយអូចាបងមិនញុំលោកទឹកទឹកបងមិនស្គៀមទេអូមែនមែនអូជុំនេះថ្ងៃសប្បាយទៅភើទៅថ្នាក់ហ្នឹងយកជើងជួរណាមួយយើងមិញយើងដូចនិយាយយើងវាច្បាស់ពេកអញ្ចឹងអារម្មណ៍យើងទី1ម៉ែសេះទី2ផែនខេកហើយទៅពេលខ្លាចបើកមកផ្ងាក្រោយយើងឥឡូវសួរអូបាយយូសា
ឥឡូវនេះច្បាស់ផែនខេកប្រមាណភាគរយច្បាស់មិនសេះប្រមាណភាគរយដំបូងខ្ញុំគិតថាចេះបត់ហ្នឹងមិនសេះអត់ដែរលឺច្រៀងទេហើយខ្ញុំគិតថាមិនសេះប្រហែលអាចទៅរួចទេប៉ុន្តែខ្ញុំធ្លាប់ហាត់បត់ហ្នឹងពេល WSER គាត់ផ្ញើភ្លេងឲ្យនៅក្នុងឡានហើយខ្ញុំពងច្រៀងហ្នឹងមិនសេះគាត់ច្រៀងដែរគាត់ភ្លេចខ្លួនហ្នឹងមនុស្សស្ដាប់ភ្លេងហីច្រៀងទៅថាចំមិនសេះមកចេះច្រៀងបត់ហ្នឹងថាអ៊ូចេះច្រៀងលេងទៅនេះនឹងសង្ស័យមួយសង្ស័យមួយហើយដល់ថ្ងៃមិញហ្នឹងគេតកក់សក់ខ្ញុំនិយាយចឹងតាំងពីម៉ោង1បាត់ឆ្ងោតដល់ហើយហើយចេញមក style និយាយអីអូនអើយអីអូនអីចឹងអូចាំតែខ្ញុំថាផាត់មុខយូបងណាតាំងម៉ោង1មុខវាតាក់យូបងមនុស្សគេផាត់មុខយូឯងតែមិនគូតែនេះសាត់តែតែមិនចាំតាក់យូបន្តិចបាក់ចេះកន្លែងផែនខេតទីសាហៅយាយដល់ពេលចឹងអូយតែខ្ញុំនឹងតែកែអូខេសេះអពេដែល producer call តើឯងដើម្បីចូលរួមគិតថាពេឌីពេពេឌីគីទៀតឯងត្រូវប្រមាណភាគរយខ្ញុំគាត់ឲ្យបងឌីទៀតខ្ញុំថាអូច្បាស់ 100% តែចង់និយាយថាខ្ញុំទៅថ្ងៃនេះក្រៅទេហើយណាអូយអត់ទេបងអាចសុំចាប់មើលនេះពិបាកមិនដែរមកធ្វើជាតារាអាចកំបាំងក្រោយខនជាងអូយគេក្រុមជាពីហប់អើយហប់ហើយបងមិនយូរសោះទេចេះអូណាអូនឯងធ្វើលាក់ឲ្យចុតកំបីបងឲ្យឌីដឹងណាលាក់ឲ្យចុតណាតែនឹងឲ្យបងអត់អីបានខ្ញុំនឹងគេផ្ទះ producer អត់ទេតាមគាត់បងអើយថ្ងៃនិយាយមួយគាត់មកខ្ញុំមិនដឹងទេស្របទៅគឺបៃពេលនេះពិតជាទីបានត្រឹមត្រូវណាស់តែពីអ្នកមើលខ្ញុំជាកំរូមើលខ្ញុំជាកំរូខាងក្រៅ location នេះស្រលាញ់គ្នារំបូងបងតែប្រាប់អូនកុំបារម្ភគ្រប់យ៉ាងបងធានាអង្អាអមសង្ពន្មានយើងឆ្លងរួមគ្នាកំហុសគ្រប់យ៉ាងគឺមកពីបងអូបងអូមិនផ្ញើបងប្អូនបើមានអូយតាដាទៅប៉ុននេះគួរយល់ហើយ I love your fashion I love so much ហើយបោកយំសអង់គ្លេសកូនໃຫយចឹងហ្នឹងខ្ញុំសួរម្នាក់មួយតើម្នាក់ហ្នឹង3 4អ្នកបងហ្នឹងគឺគិតដូចគ្នាឬក៏គិតយ៉ាងណាដែរគិតដូចគ្នា4តាដាទាំងអស់ហ្មងចាអាចតែមកឃើញមកហើយហ្នឹងមិនដាដែរហ្នឹងហើយអូម្សូលនេះមានអារម្មណ៍ថាដើរ sponsor អានេះមកដើរ3ហ្មង2ម៉ោងវាផាត់មុខតាត់ហើយសើចូលអូនស្រីដាំទ្រុងយ៉ាដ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 ែរយ៉ាអត់ចង់អើហ្នឹងគឺមកគាត់មកហើយប្រាប់គេបាត់ហើយនិយាយអស់ហើយហ្នឹងយ៉ាឡើងខ្ញុំសួរគាត់បានទេបានសួរទៅចាបានសួរហ្ឡូអើអានេះអង់គ្លេសឆ្កែអូឆ្កែមែនហ្ឡូឆ្កែទៅជឿបងឆ្កែមកដើមកមិញហូបចំណីឆ្មាមិនយាយទៅមួយម៉ាត់ចឹងអត់ទេមែនទេហូបឆ្មាអស់បួនហូបឆ្មាអឺអូនណាអូនជន់ពេកឯងអត់ទៅអូសាបសាបកម្មវិធីប្លុកយើងអាកម្មវិធីរបស់យើងត្រូវល្បីអូនអូនអត់ទៅនិយាយសាបបងវាអូនកំសើអូនពេញលេងធូងអូអុយអុយមកណាមកណាមានអារម្មណ៍ថាអូនចិត្តខ្លាំងណាស់អូនចិត្តយ៉ាងអីជឿប៉ុណ្្នឹងឯងអត់ស្គាល់ស្លីខ្ញុំមកស្លីឡាខ្វាក់ជួយគេអូអាយយ៉ាងណៃនំឈោនំអង្គុយណៃមិនសុំពាក់ប៉ុណ្្នឹងនំទាំងពីរទាំងពីរអូសាមសាមដេវីតណាចា
អាចជិះចូលគេចូលដល់ហើយអត់បន្ទាន់ពេកទេនៅចិត្តឡានអូនឯងអង្គុយចេះខ្លាចគេឃើញអើលើបងសាទីស្រួលមើលអឡូនឯងប្រហោជើងមកមកឃ្លៀបានឯងសុំមកឃ្លៀបងស្រួលមិនឃ្លៀមកជើងអូនមកទៅចាចាហ្នឹងអរគុណអូនអបយល់ដែរណាអូនអើបងសុំបងសុំខ្ញុំសុំមែនណាសាប់ស្លេណាអត់លីមកមកទៅជើងអត់មិនឃើញណាគេសោះមកអូនសុំបបសុំស្រួលណាវាអត់វាអត់ឯថាមាត់មិញមើលថាមាត់មិញមើលអូសុំអូដូចដូចដូចឆ្កែខ្មុំតិចគេបោកវិញសំបុកឡមកធៀបខ្ញុំមួយឆ្កែខ្ញុំសាញ់ឆ្កែធៀបខ្ញុំមួយឆ្មាខ្ញុំខំអូនអូនឯងអាយុម៉ាណែឥឡូវអាយុទៅណាបងឥឡូវមិញអូកាឡាច្រើនទេតាសាសុំការពិត1 2 3 4ដាដៃអេគេសុំមួយការពិតផនភាកនិយាយឲ្យច្បាស់ផនភាកមែនក្រុមផនភាកសមាគមម៉ូម៉ូទៅចឹងហ្មងអ្ហាសមាគមម៉ូម៉ូនៅលើនេះមិនបាយហកវិញខ្ញុំហកខ្លួនឯងតែឥឡូវសុំឲ្យការពិតមួយពីនេះបងចូលសមាគមម៉ូម៉ូដែរចូលជិះមកចាំប្រកាសការពិតមួយគាត់ fashion អូខេដាដាវមកមេគ្រូហកទៅមួយការពិតមិនដាដាវបើជាដាដាវខ្ញុំថាណាគេមុំអូនហាន់នីស្រឡាញ់ខ្លាំងដូចប្តីបងចឹងអូខេតាស្គមតូចច្រឡឹងម៉ៅធីតាអើជួបជួបម៉ៅធីតាតោះខ្ញុំទាយវាបញ្ញាពេកហ្នឹងខ្ញុំគិតខ្ញុំអត់ដឹងថាណាគេមកខ្ញុំនិយាយត្រង់ខ្ញុំអត់ដឹងណាគេបតែសេនមកអាសេនមកអាសេនមកស្មតអូខេខ្ញុំគិតតែពីបងហងសៀតាមួយដដៅឥឡូវយកមួយយកបងហងសៀតាឃើញហើយពេលខ្លះបាត់ដឹងគឺជឿថាតោះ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 កុំសូនទេតោះយកណាគេតោះបងសូនចម្រងតោះទៅបងវិញអាណៃហ្នឹងហើយយកណាគេជួបថ្ងៃមេខ្ញុំអូយបែបថាបងហងជាតាអូខេក្នុងនេះគេសេណាដាអើចាំមើលមិនសូនច្រើនជាមកជាមកបាទបាទនិយាយតាមផ្ទាល់នេះទស្សនាឥឡូវមកចិត្ត1មួយយប់អូតែហ្នឹងតែទៅតែតែបងសុំពីខ្ញុំចង់ខ្លួនខ្ញុំនេះច្បាស់របស់គេសម័យសុវោះហុយកូនតាតាសុំជើងមកជើងមកសុំជើងដាំស្រលាញ់គ្នាដំបូងបងតែងប្រាប់អូនកុំបារម្ភគ្រប់យ៉ាងបងធានាអស់អស់អុបសាប៉ុន្មានយើងឆ្លងរួមគ្នាចាំក្រោយវេលាវណ្ណសាគឺបងបានប្រាប់ត្រឹមពីបាយគ្រីបងឆាចេញទៅគ្មានលីមិនស្ដាយវេលាក៏ចិនអូសោះWe'll be right back.
ពសីឬសារិតាបាទជាមាសួរអូយខុសគ្នាបងបងខ្ញុំអត់ចិត្តខ្លាំងគាត់ស្ដាប់សលេងខ្ញុំអត់បានខ្ញុំនិយាយមែនស្បាត់ណាបងចម្រងខ្ញុំថាមីសិងតាតែមិនជឿមែនឃើញនេះដល់ថាមីសិងមែនជួយណាជឿលុយម៉េះតសើនិយាយក៏បាន fashion ក៏បានជៀងក៏បានទៀតបាទគឺកើបបងបាទតសើក្រុមការងារគាត់ប្រកែហៅចាសារិតាគឺអត់មានតំណែងតំណងក្នុងការដើរលេងជាមួយគាត់មូលហេតុអីអត់ជឿសមាគមម៉ូម៉ូនេះថាអ្វីដែលខ្ញុំដឹងគឺក្រុមគ្រួសារជាមួយនឹងសមាគមម៉ូម៉ូគឺសាងបាបច្រើនមូលហេតុចាមូលហេតុប្រាប់មូលហេតុពេលខ្លះផេនខេគាត់រវល់ទទួលបានលុយធំគាត់ប្រាប់ដាក់ដៃជួសរោមថាឈឺអានេះប្លង់មួយតែកុហកម៉ែមុំដូចគ្នាមិនវិញទៅថតរូបទៅអត់តាន់ខ្លួនឯងបន្ទោសកូនចៅថានេះវាបើកឡានយឺតចេសីកាលោកកទៀងទូកលោកទៀងទូកយើងគាត់នៅទៅភ្លាមគេថាតកែហាងតែតាប៉ុតគេភិហ៊ុនឯងគេហ៊ុននឹង5តាប៉ុតដៃគូគេនឹង95អូនេះអាកាលេនេះនេះមនុស្សវាគឺគាត់ប្រុសធំជាងអញ្ចឹងបានថាទៅសមាគមមមុខដើម្បីបន្ទៃសៃហាទេដើម្បីតាក់បងសៃហាអូខ្ញុំក៏ដូចគ្នាក៏តាក់បងចូលរួមកម្មវិធីរបស់យើងឯនេះអារម្មណ៍បែបណាដែរបបាក់ឬក៏ស្រួលខ្លាំងបែបណាដែរប្រហែលខ្ញុំនិយាយធំមកគេងភ័យពីព្រោះខ្ញុំអត់ដែរឡើងឆាកជើងចឹងទេថាបើជើងលេងលេងចឹងណានៅក្នុងតាមទូរស័ព្ទអីទៅតែប៉ាកែណាសារតាប៉ាកែណាអូនអូនតិចបាត់គាត់បាត់អ៊ីណូមិនអាចបបាក់ជើងចិត្តអូនយ៉ាងនេះហើយមិនគូម៉ាក់ខ្ញុំច្បាស់ណាកម៉ាប់កម៉ាប់គេមកមួយដែរគេឆាតហ្មងដាក់ដៅច្បាស់ណាស់នាងតែក៏ភ្លឺមួយនោះស្អាតតុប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 សមយខាងយកគាត់គៀបអត់បាទនេះគៀបអីក៏កាយអាចជាការសម្រាប់ចុងក្រោយគឺញ៉ាកោសមាទីមិនត្រឹមត្រូវទេអត់ដឹងថាណាគេទេប៉ុន្តែលើកឡើងបើអត់ជឿខ្ញុំចាំហើយអូខេអូខេអត់ដឹងថាស្គាល់គ្នាឬមិនស្គាល់គ្នាតែបើករនាំងទៅបើកញ្ជាំងទៅគឺដោយការសង្ស័យអូយអាកោបែរហើយស្អាតដាច់គេលើលោកមានតែមួយហ្មង Number 1 in the world Number 1ហ្មងមានតែមួយហ្មងសង្ស័យចាស់បងមានណាស្អាតជាងគេហ៎ស្អាតចាស់បងមានតែគេជាជាងឯងសង្ខាចាស់ហើយមួយណារៀងស្អាតជាងគេណាដើររំទុំអត់មានទេអត់មានទេអាយូចាបាក់ជាងមកអាចនឹងបាក់ចិត្តហត់ឃើញមែនគេទួលហ៎ម្ដាយរបស់អេមីលីបាទមែនអេមីលីឆ្កែអូយមកពីសែនខំហ៎មានអីទៀតអត់សែនមីសក្រេនអូមកសាយមែនទេដៃជិះកុហកមីស៊ីក្រេនណាអេមីលីហាអូយប្រងអញកុហកអូយមិនដឹងវៃគាត់កពស់ប្រហែលតែប្រាប់ការពិតអញលេងហ្គីតាលាក់តុងអើអត់ទេឯងចាជាមើលអើថ្ងៃនោះដៃអស់ដូចគ្នាតោះស្អីបើយើងជុំគ្នាយកគ្នាលាក់តុងអាខុសខ្ញុំភេខ្ញុំសុំមកអឺ1ម៉ែត្រថា6ចោះក្រុមថាំសំរងលងចាប់ផានទៅមិនរងខ្ញុំចាប់បានតាមគម្រោងធម្មតាលងចាប់ផានលងចាប់ផានឡានចាប់ហុកជួយមិនរួយខ្ញុំមិនរួយអេ
ប្រាប់តើអូនបាទចាអូយលោកអើយតែនេះពលអត់យើងយើងដែរជួបគ្នាពីមុននេះបាទសំខាន់អូនแฟนមួយឯងអូយជួបគ្នាចឹងក្រោយណាណាចុះអត់ប្រាប់ទេតែចឹងមកយល់ចិត្តគ្នាកើតអត់ភ្ញាឈិតឲ្យខ្លែទេណាអត់មានដាក់នុយផងណាអាឡូប្រាប់ចាអ្នកកំពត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 អត់ថាអ្នកកំពតអើយអំបីថាទៅហើយនិយាយតាមត្រង់ហ្មងអញ្ចឹងបាក់ខ្ពស់ស្អាតស្អាតស្អាតផលស្អាតដែរមានផ្លែញ៉ាំផ្លែផ្លែផ្លែកើផ្លែធ្រាប់ផ្លែធ្រាប់មកអាធ្រាប់ធ្រាប់ដល់កូនគាត់ចូលចិត្តញ៉ាំផ្លែគាត់ថែរក្សាគេអូតាមដានគាត់ចូលចិត្តញ៉ាំបន្លែទៀតសួរមួយទៀតចុះស្អាតដែលតែញ៉ាំអីឬក៏ផឹកកាហ្វេអីមួយគ្នាទេធ្លោបធ្លោបសិលេរៀងអ៊ូលអ៊ូលទៅទៅមកឲ្យមានអីចង់សួរទៀតអានចង់ញ៉ាំតែក្រូចឆ្មែអានអីយ៉ាគេសួរតែតែគេថាយ៉ាងមិនថាភ័យយ៉ាងចុះមិនដឹងតែក្រូចឆ្មែតែអីហ្នឹងអត់ទេថាយើងតាំងមួយគ្នាបងបងឲ្យផ្លេចបាត់ណាសម្លេងគាត់រៀងឆ្វាឆ្វាអត់ស្គាល់សម្លេងអូននេះហ៎អាយ៉ាសម្លេងគាត់រៀងឆ្វាឆ្វាអញ្ចឹងអាយ៉ាស្គាល់សំសាចាយមួយណាបងអញ្ចឹងគេឲ្យឈ្មោះណាគេខ្លះគេឲ្យមកថាម៉ែអាម៉ូលីម៉ែម៉ូលីម៉ែម៉ូលីមួយណាម៉ែម៉ូលីចាំទេសម្រាប់ធ្វើខៃទេព្រោះខៃគឺជាសភាបរិះដែលនិយាយមិនងាយកុហកទេណាបើថាខៃនិយាយពិតគឺពិតកុហកគឺកុហកហើយបាទរឿនស៊ីណាតសេងរដ្ឋាគាត់មីសក្រែនកញ្ញារឿនណាតគាត់មីសក្រែននិយាយមែនតើនិយាយមុខស៊ីនអូមីសក្រែនមកកណោបងងាយមានមីសក្រែនណាជាងព្រោះហេមានគាត់ទេសុបិសេងក៏ព្រោះដែរពេលមីសក្រែនអឺសុំគាត់ស្រែងទៅពេលដែលគាត់ប្រកាសឈ្មោះហ៎Miss Grand Cambodia Sing សលេងដាក់ដូចដាក់បោកចឹងអស់សង្ឃឹមមើលសូមឆ្លើយសេងរដ្ឋាពេលជ្រើសយក Miss Grand សេរដ្ឋាអូខេសូមជ្រាបបាទជាងនៃទីនេះកំពុងមានមនុស្សខូចចិត្តធ្វើញញឹមខ្លាំងខ្លាធ្វើសប្បាយនៅមុខគេចង់ធ្វើគ្រប់យ៉ាងមិនចង់ទុកណែព្រោះខ្លាចនឹកឃើញរឿងយល់អារម្មណ៍មួយហ៊ីងទេស្ទើរឈួនមួយពេលមួយពេលតែខេមណាំៗវាពីបាទ្រាំពីបាចិនខំហាមខ្លួនឯងកុំឲ្យគិតតែតែយំធ្វើចិនមិនបានភ្លៀងភ្លៀលសុំយំឲ្យអង្គយំឲ្យធូរបានបងស្នេហា
តែស្រស់សុភាអូយអរគុណបងបាទមិនចាញ់ទេប្រឡងទៀតត្រូវមែនអារម្មណ៍មិនដែរអារម្មណ៍ surprise ហ៎បាទ surprise ខ្ញុំភ័យដល់ដំបងពិសេសនេះរបស់ប្រយងថាជេលីអត់ប្រាប់ទៅប្រាប់នៅណាណាវាឆ្កល់នេះញញុំຕົកចិត្តបានបាទអត់បាក់ប្រាប់ប្រាប់ហើយឲ្យឲ្យឃ្លូទៅ Miss Grand Miss Grand មានមកកណ្ដោមានឆ្នាំនេះឆ្នាំបាទគាត់ចេញមកគឺគឺផ្ទុះជាងគេហ្មងតង់តណៅក៏ចេញដល់ខ្វាក់មកគេស្គាល់ហ្មងតែមើលដល់វិធតែមើលតែមើលពេលកំឡុងតែវែងទៀតដែរបានតែវែងទៅសុំក្រោយទេបងតែបានមកកន្លោយជាបន្តសុំជួបជាមួយនឹងកញ្ញាជីលី Miss Grand Cambodia សួររំពុយវិញមិនដែរពូពេលបានឈោតចិត្តនារីដែលស្រស់សុភាបានលំដាប់មីសប្រចាំប្រទេសបាញ់គាត់បាញ់តែខាងនោះបាញ់មកខ្ញុំបាញ់ខ្ញុំយកដាក់ចូលចិត្តគាត់ឡើងយកការខ្វាមីសបាំងវិញបាំងវិញបាញ់អេមីលីដែលឡើងតង់អីហ្នឹងអើយអត់គាត់បងអត់គាត់បងមិនចង់មិនប្រែអត់ទេបាយមើលចង់ធ្វើតារាជំនាញដល់ពេលចូលចូលវកញ្ញាបាទគាត់យកហ្នឹងឯងណាអត់អីទេពីបងកញ្ញាអញមកហាត់ជាងឲ្យបងបានថាជួយធ្វើ play ឲ្យចឹងអត់បងអីអូខេអត់ចាត់អើឯងធ្វើ play ឲ្យទីជាងស៊ីយោមកជួយទៅកំដរបានខ្ញុំតែឲ្យទឹកបងនេះបងមានទឹកអូនថៃជួយថៃចេះតែថែសក់ជួយថែសក់ថែតាទេចាអើក៏ដល់ទូទាំងបងស្រីជេលីវិញអារម្មណ៍បែបណាដែរចូលរួមកម្មវិធីរបស់យើងហើយបានជួប fit ជាមួយនឹង idol របស់ខ្លួនទៀតក្នុងចិត្តរបស់នាងខ្ញុំគឺរំភើបខ្លាំងមែនតើហើយក៏ជាលើកទី1ដែរដែលនាងខ្ញុំច្រៀងហើយរំភើបខ្លាំងដែលជួប idol តាមឡានគាត់សកម្មភាពការច្រៀងការអីនិយាយទៅទាំងអស់គ្នាទាំងបងនិយាយទៅចូលចិត្តស្ដាប់អីគេអីគេបងមិនណាបងដល់តែ4ណែបងមិនណាភីសែនឬអីស្ដាប់ស្ដាប់បងសិនខៃយោចាដោយសារតែគាត់ច្រៀងព្រោះហើយស្ដាប់បាទប្រយ័ត្នចិត្តគាត់បេះដូងគាត់ទលាយអូចូលបេះដូងគាត់ដល់បាននេះគាត់ណាបងអូយបើហោចូលសុខចិត្តស្ម័គ្រហោចូលមួយម៉ាត់នេះធ្វើឲ្យបងនាធិរណាចុកឈៀងខៃតណេទេខៃអនតណេទេអូនតណេសម្រាប់ជេលីតណេសម្រាប់ជេលីអូយអត់ទាន់ឆើមកគាត់ទៅសម្រាប់ជៀងបានហើយបងតែចាប់បបៃទុកណែចាបបៃញោមនោះនេះគឺធ្វើការពលាស្អាតអាចអាចទៅចរចាយ៉ាងតង់ជើងចាំឲ្យ contact មកញោមហ្នឹងញោមចាប់ញោមតាក់ contact ឲ្យខ្ញុំមកខ្ញុំតាក់តោកាយឲ្យណាចាបងចាបាទអញ្ចឹងសរុបមកប្រពៃទីមិនត្រឹមត្រូវទេស្តៀងដូចបងអៀមនីមិនថាណែចេះអ្នកចេះអ្នកចេះកាន់ហ្គីតានិពន្ធអាចអៀមនីខ្ញុំអត់សយទេស្អាមកយីគេងមលួកុំភ្លេចខលមករកបង
បងអីបងចាអូហាយយាយច្រឡំអីបងយាយសំរាប់ទៀតអាសាបងប្រែហើមកបែប្រែទៅជាភេទទី3និងប្រែកាត់អវ័យវ័យឆាប់ឆាប់នេះបងយើងធ្លាប់ជិងមួយគ្នាអត់ធ្លាប់តាមីមអត់អីទេចង់ឆាក់ទៀតទេកំឡុងសំរងស្អកហើយអត់សូវសលេងខ្ពស់ហើយមែនហើយមិនចេះលេងសោះគាត់ឆ្លៃសោះគាត់ឆ្លៃមិនត្រូវអីឯងចេះនិយាយមិញហ្នឹងខ្ញុំស្គាល់ហើយហ្នឹងហើយខ្ញុំគិតថាគាត់ហ្នឹង 70% ខ្ញុំថាបងខាន់ខាយគាត់ថាទៅទៅដបហើយដបហើយពីពីណាស្រាប់បងមានមនុស្សម្នាក់និយាយពិតប្រាកដហើយឯងនិយាយហើយថាចេះនិពន្ធភ្លេងខ្ញុំ original song original song របស់គាត់នឹងចេះគាត់ហ្នឹងត្រូវបងដាក៏គាត់និពន្ធភ្លេងត្រូវឯងស្លេងថារៀងស្អស្អនេះគ្នាហើយខ្ញុំថែមចោលសក្ការៈចូលមួយទៀតត្រូវឥឡូវចេះសុំឲ្យអណៃនិយាយមីគាត់ខ្ញុំសុំទីថាបងខានខាយអស់ហើយដែរមួយនឹងទៅអត់ដូរឯងសុំជើងបើកជើងជើងអូនសុំទោសសុំបងសិនដងដស្នាយអូនផងមានបំណងក្បត់ទេនោះលោកនេះគឺនិស័យអើសូបងនឹងកំក្រាំងកំដោអូទូរបែដងគួរស្នាយនឹងស្នាយដងត្រមមិនដើរចេញបំពេញតាមបំណងchup bom som tom som on som dom da snae bom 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 som tom som on som dom da snae bom bom yin bom long kbot te nuon om ni kyn ni sai ni snae yeung trum ne yo chup bom oei bom a មិនថ្លៃតែចិត្តចង់រៃឲ្យបងជ្រើសគេពីសុំតសុំមកសិនដងដស្នាយអូនហូគ្មានបំណងមកទេនោះលោកនេះគឺនិស័យនេះគឺនិស័យស្នាយឯងព្រឹងអ្នកយល់ចិត្តអូនអើយបងអាមិនថ្លៃចូលរាយអរគុណជ្រាបគេមានមើលអូនសុំគ្រួនអើយអាជាមានសួរខាន់ខៅអត់សុវ័យទេសុំជួយមកកាលនេះណាមែនតើមករៀងពីក្រោយមកដាក់ play shot បើសិនជាគាត់អត់ចេះនិពន្ធអីទេខ្ញុំគាត់ថាក៏មិនគាត់ដែរព្រោះសលេងស្អកមានច្រើនដែរហ្នឹងប៉ុន្តែដល់ពេលនិយាយថានិពន្ធ play ខ្ញុំរៀងជឿដែរចាំមិនថាគាត់ចេះច្រើនមែនតើជឿខ្ញុំច្រើនណាបាទមែនតើទៅទៅសាសាសាខាន់ខៅទី1គឺអត់សូវចេញមុខប៉ុន្តែបាត់គាត់ល្បីរាប់លានវីយូនៅក្នុង YouTube ហើយណាមួយបាត់ល្បីទៀតបាទសំខាន់គឺមានជំនាញច្រើនបងខ្ញុំសុំកាត់តិចខាន់ខៅអត់ចេះសាមាដូចធីកនណាទៅអត់ទេចេះមកចេះគុំមកគុំមកគុំមក
កុំអីសោះយីគេអូប៉ាប៉ារត់ត្រាក់នឹងផងកូនអរេតាសាឲ្យបាត់ដែលល្បីខ្លាំងមានបាត់ទីបាត់ធៀបធីតានឹកខ្លាំងណាស់សុំរទេពអប់សោមិនល្អដូចអូនឡើយស្នាមញញឹមត្រានត្រៃឲ្យរីមលុំសារភិមថាសុំចាញ់ស្នេហ៍តូចតន់រីមបនស្រន់ឲ្យឆាប់បានជួបមុំម្ដងទៀតអូយនេះបាទជាអ្នកខ្លាំងលាក់មុខមែនមែនអនុសាវរីជាមួយគាត់ថតបទចម្រៀងអីជាមួយគ្នាអឺជា MV បទចម្រៀងនឹងមួយគ្នាហើយបន្តមកគាត់អឺពេលដែលយើងចេញបទហ្នឹងហើយគាត់ប្រឆាំងមកប្រាប់យើងថាអូបងបទយើងចេញទៅហើយអញ្ចឹងទៅគាត់សប្បាយចិត្តដែលយើងគាត់មានបទរួមគ្នាហើយបទហ្នឹងគាត់ស្រឡាញ់គាត់អីអញ្ចឹងទៅចាប់ពីហ្នឹងមកគាត់អាសាឆាតមកថាគាត់ស្រឡាញ់បទចម្រៀងយើងគាត់ចង់ច្រៀងជាមួយហ្វីតជាមួយគ្នាបន្តទៀតចឹងណាបងចាឥឡូវពេលនេះបានហ្វីតជាមួយនឹងលាក់លើឆាកដូចកម្រកម្របានឃើញអារម្មណ៍មិនដែរនិយាយរួមទៅខ្ញុំភ័យតាំងពីខ្ញុំជីកពីផ្ទះមកខ្ញុំភ័យអត់បានទេខ្ញុំអត់ដឹងថាគួរទៅប្រាប់ថាម៉េចទេប៉ុន្តែទីមួយដោយសារតែខ្ញុំអត់ដែរនៅក្នុងកន្លែងជាក់ខ្លាំងចឹងសរុបមកគឺណាប់លាក់បាត់ត្រាប់ទៅវិញមកមួយលោកតម្រងដូចជាហៅក្មួយក៏បានដែរអស់មកហៅក្មួយហ្មងអស់ចំណាំហៅក្មួយហ្មងហៅក្មួយហ្មងអូមិនដឹងទេក្មួយផងឯងខ្ញុំវិធីកអីចឹងក៏បានចង់កញ្ញាញ់ខួយខ្ញុំនេះគាត់បើជ្រុលអមហៅអាក៏បានដែរអស់មកអីអស់នៅខាងក្រៅហៅអាអាមែនបងជួបគ្នានៅក្រៅហៅពីចង្អើហៅអាចម្រុងអាចម្រុងរហូតបញ្ហាអីមកជាមួយនឹងកពុម៉ាបងរត់ពីមុនចេះចោលបងអីបងបងសួរបងអើយចាំតែអមអីហ្នឹងអើយឥឡូវខ្ញុំសុំហៅបងកឡូបានឆាប់អីប្រាប់អីឲ្យត្រង់ត្រង់ចឹងណាទៅហៅអមបងបាទTelegram សារឡើងវិញអូចឹងមិននេះថាយើងធ្លាប់មាន Telegram ហើយទៅអីបងមានហើយយើងធ្លាប់ញ៉ាំអីមួយគ្នាអត់អូនធ្លាប់ធ្លាប់បងញ៉ាំញ៉ាំដៃណាអូនញ៉ាំមិនណាទេសនាម្ដុំអឺរយសាសូសូលីសូរីយ៉ាសូសាសូរីយ៉ាអូអើយអូម៉ែអូទីវ៉ាន់សាច់ក្រែងខ្ញុំវល់ហើយនេះអូនសមលបាទបាទមានអីចង់ប្រាប់គាត់គាត់មានរឿងហ្មងទៅភ្លឹកភ្លឹកមិនដឹងគាត់រូបស្រស់សង្ហាស្អាតមែនជាងវៃពូកប៉ោដូចជាសង្ហាដូចខ្ញុំដែរបាទជីវ័នមិនបាច់និយាយថាសអមដូចជីវ័នដូចគ្នាអូបងបងបងប្រាប់មកទីឲ្យស្គាល់ហ្មងបាទជីគាត់អាប់លេសលេបលូអរគុណអាជីគាត់ស្អីគេនេះមើលអត់ខ្ញុំគិតខ្ញុំប្រាប់ចាំឃើញមកនិយាយអត់ដល់ណានិយាយសិនណានិយាយសិនអ្នកជំនាញបរល្បីជាងផលិតកម្មចេះស្មូតអត់ចេះសុំសុំបន្តិចបានអត់អូនបានតាឥឡូវសុំបន្តិចមកតើអូយថា
អូខេតាហើយបបងហូបចុកបាយក្នុងផ្ទះសំណាក់មួយគ្នាតាតាប្រាប់ឈ្មោះបាទតែលោកហក់ទៀតណាអត់ទេនិយាយថាម៉ាសូនហ្នឹងមានតែផ្ទះសំណាក់ហើយនឹងការ៉ាអូខេណាបងបាទតាឥឡូវកូឈឿនមិនមានមួយឈ្មោះហ៎សលេងស្ដៀងបងតាកំពុនដែតកំពុនដែតបងចម្រើនអូខេគឺជាតាចម្រៀងជើងចាស់អ្នកឈ្មោះអើយស្លូណាស់លោកអូអូនឹកឃើញឃើញបាននិយាយណាបើថាអូនឹកឃើញចាំនិយាយឃើញៗអងបងមូម៉ារ៉ាអូខេមែនតែដល់បានបានវិញមិនថែមិនគេជឿមូម៉ារ៉ាហ្នឹងហើយរៀមច្បងហេងពីទូចាហេងពីទូលោកមូម៉ារ៉ាបាទលោកចំើនហើយនឹងលោកខុំប៉ុនដែរជឿគាត់ទាំងបួនព្រះអង្គានេះឬក៏ជឿលោកឯងសូមឆ្លាតពាក្យប៉ិតហើយអឺបងណាំមុនរត់គាត់តែគាត់ជិះមកខ្ញុំអត់ដឹងថាមិនទេមកតែគាត់ថាប្រហើប្រហើគឺប្រហែលប្រហែលចាំបងចម្រើនចាំមិនជឿពាក្យបងអានឯងនឹងយប់មកទៅយប់ទៅខ្ញុំតាបើច្បាស់ហើយតាគូគូឡាតាជុំជិះបាក់ជាមកสองตาฉันคลุนอายโอนมันได้แจ้งกันกลายปรมแนมชีวิตดาวแปลรวมโอนฉันคลุนอายตื่นมองก็ห้องคลุนอายดอลนาเติบพี่อาธมาชุ่มภัยร้อนดังตรงนี้รื้อคงเลิศดาวเยี่ยงอ้อยรู้รีយើងចម្រើនម៉េចម៉េចឥឡូវបងនិយាយឈ្មោះអត់លេងយើងដឹងបងឈ្មោះអត់ហើយឈ្មោះអត់ឈ្មោះហើយខ្ញុំចាប់អារម្មណ៍ថងទៅតែរួមការងារពីគាត់ហើយបងទៅពេលអញ្ចឹងទៅយើងញ៉ាំបាយមួយគ្នាហើយទស្សនៈអីគេជុំគ្នាទាំងអស់ទៅពេលអញ្ចឹងបាយធ្លាយហើយបន្ទប់ចម្រើនបន្ទប់គាត់ក្បែរគ្នាហើយមកញ៉ាំបាយទៅរួមគ្នាគណៈកម្មការសុខមោទស័យប៉ុណ្ណាណីតារាសំឡេងមានសុខមោទស័យប៉ុណ្ណាណី
គណៈកម្មការនេះសំខាន់ចាគាត់ជា idol ខ្ញុំមិនប្រកាសសង្គ្រាមទេអូចាបាត់ឆ្លាញ់ពេញបេះដូងហើយអូយម្ចាស់ដើមគាត់ជាអាណែងអាណែងថាទៅបុកប្អូនប្រុសមួយគាត់ដែលរៀងអាវខ្មៅហើយអាវធំពីលើពុកមាត់មុខជារៀងចោលអត់ជឿទុកចិត្តអត់ចុះចុះបងបងនេះបងកាយវិការមិញហ្នឹងទៅត្រង់លួចពីណាគេបងប៉ាណាប្រូឲ្យអាហ្នឹងដល់ពេញពេញសាច់ហ្មងសំទុះមកប៉ាណាប៉ាណាអីនោះក៏ប៉ាត់បងខ្ញុំចាប់អារម្មណ៍ដែរថងថងអាហ្នឹងប៉ាណាអីនោះបោះមកឬក៏អីនេះប្រូស៊ីនដូចនោះអត់មានហៅមាត់សោះអីពេញពេញបឹបហ្មងបងអាយថាលេលើពេញសោះមកពេញបឹបហ្មងព្រឹកក៏ឆ្ងាញ់អាដែរបងអាបាទឥឡូវចម្រើនបាទសំលូជាច្រើនបងប្អូនឆ្ងល់ថាមួយរយៈនេះបាត់ទៅណាដោយសារតែមួយរយៈមុននេះយើងជាប់ប្រកបរបរស៊ីអញ្ចឹងយើងមើលពីសិល្បៈបាទអញ្ចឹងបន្តមកមួយរយៈក្រោយនេះដោយសារយើងជាប់វិបត្តិ Covid អីផងបាទតែឥឡូវនេះចាប់ដើមមកវិញមកវិញហើយបាទបាទសរុបទៅគឺកញ្ញាឆែមសិលាទីមិនត្រឹមត្រូវទេអូខេធ្វើបាក់ធ្វើបាក់ក៏យើង3គូកន្លងផុតទៅយ៉ាងឆាប់រហ័សមួយប្រភេទនៃភាពសមានេះលឿនមែនតែនប៉ុន្តែយ៉ាងណាក្ដីក៏នៅតែមានការបន្តភាកនិងការតាមដានបន្តតាតើសប្តាហ៍ក្រោយនឹងមានអ្វីចំកណ្ដុំឆាបជាបន្តទៀតហើយក៏មានអ្វីមកបងប្អូនបានទស្សទីបន្តទៀតចូលរួមតាមដាននិងទស្សទីបន្តនៅសប្តាហ៍ក្រោយសប្តាហ៍នេះសូមអរគុណសូមជម្រាបលាបណ្ដុំនៃការកំសាន្តគ្រប់ទីកន្លែង